បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំចិនដាសូមស្វាគមន៍មកកាន់ YouTube Channel របស់ខ្ញុំថ្ងៃនេះយើងនឹងសិក្សា grammar វេយ្យាករណ៍ earn the អូខេ earn the alright earn the ឈ្មោះរបស់វានៅក្នុងវេយ្យាករណ៍យើងហៅវាថា article អូខេ articlesអូខេ articles គឺសំដៅទៅលើ earn the នៅក្នុងភាសាអង់គ្លេសអូខេនៅក្នុងវេយ្យាករណ៍ right អញ្ចឹងឲ្យទៅលើថា article បងប្អូនគ្នាគិតដល់ earn the ហើយ earn the ហ្នឹងនៅក្នុងអត្ថបទពេលដែលយើងអានគឺច្រើនយើងឃើញមានច្រើនអូខេពេលច្រើននៅកន្លែងណាក៏ឃើញដែរ earn the អូខេមិនថាការនិយាយមិនថាការសរសេរអាសាឃើញ alright គឺភាគច្រើនគឺយើងឃើញ alright earn the អូខេ small ប៉ុន្តែ powerful អូខេតូចប៉ុន្តែមានអំណាច alright ខ្លាំងនៅក្នុងភាសាអង់គ្លេសអូខេយើងអាសាឃើញវាគេយកទៅប្រើនៅគ្រប់ទីកន្លែងអូខេ earn the អូខេ earn the again គឺជា articles right យើងចាប់ផ្ដើមpart 1អូខេនៃការប្រើប្រាស់ earn ហើយនិង the alright part 1ការប្រើប្រាស់ earn the alright អញ្ចឹងយើងត្រូវស្គាល់ earn the ឥឡូវយើងស្គាល់ថាអ្វីជា earn the អូខេ earn the គឺជា articles right យើងចាប់ផ្ដើមជាមួយនឹង and earn alright យើងស្គាល់ឈ្មោះវាទៀតណា earn យើងហៅថា indefinite article right អាហ្នឹងឈ្មោះរបស់ and earn កាន់តែ specific ណាអូខេ indefinite article អូខេ indefinite article so តើអ្វីជា indefinite article គឺសំដៅទៅលើ earn គឺជា indefinite article right តោះមើលឧទាហរណ៍ឥឡូវអ្នកទាំងអស់គ្នាមើលឧទាហរណ៍ខាងក្រោម a book a pen a teacher a cow an apple an egg okay a book សៀវភៅមួយក្បាល a pen ប៊ិចមួយដើម a teacher គ្រូបង្រៀនម្នាក់ a cow គោមួយក្បាលអូខេសត្វគោមួយក្បាល an apple ផ្លែប៉ោមមួយផ្លែ an egg សុទ្ធមួយគ្រាប់អូខេពងមួយគ្រាប់ alright អញ្ចឹងអូខេហើយនឹង earn គឺបូកជាមួយនឹង singular noun alright singular noun នាមឯកវចនៈតែមួយ alright តែមួយតែអញ្ចឹងនៅក្នុងឧទាហរណ៍អូខេនៅក្នុងពាក្យនេះ alright អញ្ចឹងនៅក្នុងឧទាហរណ៍ខាងមុខនេះa book a pen a teacher a cow an apple an egg គឺហើយនឹង earn គឺស្មើជាមួយនឹងពាក្យ one មួយ alright a book មានថា one book បើមួយក្បាល a pen one pen a teacher one teacher a cow one cow an apple one apple an egg one egg alright មួយអញ្ចឹងត្រូវចាំចំណុចទី1ហើយនឹង earn គឺបូកជាមួយនឹង singular noun នាមឯកវចនៈនាមដែលមានតែមួយ right មានតែមួយអញ្ចឹងសៀវភៅមួយក្បាលប៊ិចមួយដើមគ្រូបង្រៀនម្នាក់គ្រូបង្រៀនម្នាក់គោមួយក្បាល apple មួយផ្លែសុទ្ធមួយគ្រាប់ right មួយ right ឥឡូវយើងដឹងថា earn បូកជាមួយនឹង singular noun right ដូចគ្នាតើ ហើយនឹង earn ខុសគ្នាយ៉ាងដូចម្ដេចហើយនឹង earn ខុសគ្នាយ៉ាងដូចម្ដេចអូខេយើងមើលមកខាងក្រោម earn អូខេ earn ខុសពី
ơn khâu bị ok mơ cái này nè mơ tiêu họ an apple an egg hãy đây ban chỉ nhung mình đặt apple a egg right đó cái này trở lại nữa mua là hát cứ như vậy thế mua là hát cứ đòi xa tái bị apple chập đàm đòi egg chập đàm đòi right egg chập đàm đòi right chẳng rule rồi bảo earn ok earn bột mùi nứng vowel sound biết đại chập đàm đói xâm lệnh sạ ok biết đại chập đàm đói xâm lệnh sạ cứ dưỡng prao chữ mũi dưỡng prao earn ok dưỡng prao thế cứ dưỡng prao earn chẳng nè đó này anh sẽ làm bán a e i o u okคือa e i o u យើងជ្រើសយក earn មកប្រើអូខេយើងជ្រើសយក earn មកប្រើ right ថាដូចឧទាហរណ៍អញ្ចឹងណា apple អូខេ apple ផ្លែប៉ោមមួយអូខេផ្លែប៉ោមមួយ singular right singular តែមួយអញ្ចឹងមានជម្រើសពីរ ឬក៏ earn អូខេជម្រើសពីរតែសារតែពាក្យ apple ចាប់ផ្ដើមដោយ a អញ្ចឹងយើងយក earn right យើងអត់យក earn ទេគឺយើងយក earn ផ្លែប៉ោមមួយផ្លែ egg okay egg មួយ right អត់មាន s អញ្ចឹង singular អញ្ចឹងយើងអាចរើសមួយមកហើយ earn right ហើយ earn អញ្ចឹងដោយសារតែ egg ចាប់ផ្ដើមដោយ e letter e អញ្ចឹងយើងយក earn right earn okay អញ្ចឹងវាគឺជាចំណុចbasic អូខេដែលយើងត្រូវដឹងអំពីការប្រើប្រាស់ ហើយនឹង earn right ហើយនឹង earn okay អញ្ចឹងសរុបឡើងវិញបន្តិចហើយនឹង earn គឺជា article ហើយឈ្មោះចំរបស់វាហ្នឹងគឺ indefinite article right indefinite article okay indefinite article ហើយយើងមកខាងក្រោមយើងចាប់ earn យើងមក the វិញម្ដងអូខេមក the វិញម្ដងអញ្ចឹងយើងចាំថា earn អូខេ earn គឺជា indefinite article the right the okay article the alright វាជា article ហើយឈ្មោះចំរបស់វាហ្នឹងគឺ definite article okay definite article អញ្ចឹង earn the គឺជា article ហើយ article បែងចែកទៅជាពីរ indefinite article ហើយនិង definite article definite article គឺ the right the okay អញ្ចឹងសូមមើលឧទាហរណ៍ខាងក្រោម the book the teacher the eggs sorry the apples the egg okay the egg តោះ the book the teacher the apples the the egg right ការអានពាក្យ the the ឥឡូវខ្ញុំអានពាក្យនឹងឡើងវិញហើយថាតើ the ហ្នឹងវាមានសំឡេងthe នៅពេលណា right មានសំឡេង the នៅពេលណា the book the teacher the apples the egg okay តោះឥឡូវយើងមើលការសំឡេងរបស់វាសិនអូខេមុននឹងយើងបន្តទៅការប្រើប្រាស់យើងមើលសំឡេងរបស់វាសិន right the យើងអានថា the អូខេ the នៅពេលដែលនាមហ្នឹងអូខេនាមដែលប្រើជាមួយវាហ្នឹងអូខេចាប់ផ្ដើមដោយសំឡេងព្យញ្ជនៈ alright the book b សំឡេងព្យញ្ជនៈ the book the teacherសំឡេងព្យញ្ជនៈណាពាក្យហ្នឹង now ហ្នឹងគឺជាសំឡេងព្យញ្ជនៈអញ្ចឹងយើងអាន the ប៉ុន្តែបើសិនជានៅខាងមុខវាជាសំឡេងស្រៈអូខេពាក្យហ្នឹងចាប់ផ្ដើមដោយសំឡេងស្រៈគឺយើងអានថា the alright the apples okay the apples the egg right និង pronunciation របស់វាអូខេត្រូវចាំ pronunciation របស់ the the អូខេយើងអាចអានថា the ឬក៏ the alright the នៅពេលដែលវាប្រើនៅខាងមុខnoun នាមដែលមានសំឡេងស្រៈអូខេចាប់ផ្ដើមដោយយើងអានថា the ហើយយើងអានថា the នៅពេលដែលនាមអូខេ
ពាក្យដែលប្រើជាមួយវានឹងចាប់ផ្ដើមដោយសំឡេងព្យញ្ជនៈ the ចាប់ផ្ដើមដោយសំឡេងព្យញ្ជនៈបើសិនជាវាចាប់ផ្ដើមដោយសំឡេងស្រៈគឺយើងអានថា the អូខេ the right ចឹងចំណុចកន្លែងហ្នឹងគឺចាំទៅលើ pronunciation របស់ពាក្យហ្នឹង right អូខេការប្រើប្រាស់ the អូខេ the ខុសពី ហើយនឹង earn the គឺអាចបូកជាមួយនឹង singular noun ក៏បាន plural noun ក៏បានអូខេនាមឯកវចនៈក៏បាននាមពហុវចនៈក៏បាន right ឯកវចនៈ book អូខេ singular teacher singular អត់មាន s អូខេដឹងតែមួយដូចគ្នាapples មាន s plural អូខេប្រើ the បានដូចគ្នាអូខេ egg singular ប្រើ the បានដូចគ្នា right ប្រើ the បានដូចគ្នាអញ្ចឹងសម្រាប់វីដេអូនេះគឺយើង part 1យើងសិក្សាតែប៉ុណ្្នឹងសិនអូខេតែប៉ុណ្្នឹងសិនបានហើយយើងនឹងបន្តទៅ part 2សិក្សាលម្អិតពីការប្រើប្រាស់ article earn ហើយនិង the បន្តទៀតអញ្ចឹងសម្រាប់វីដេអូនេះអ្នកទាំងអស់គ្នាបានដឹងអំពី article អូខេ earn ហើយនិង the right earn and the គឺជា article ឈ្មោះរបស់វាគឺជា articles ហើយ article បែងចែកទៅជាពីរធំគឺ indefinite article សំដៅទៅលើ ហើយនឹង earn indefinite article អូខេ indefinite article earn គឺបូកជាមួយនឹង singular noun alright បូកជាមួយនឹង singular noun earn ខុសពី earn ប្រើនៅពេលដែលពាក្យមួយអូខេជា singular ហ្នឹងចាប់ផ្ដើមដោយសំឡេងស្រៈ right a e i o u អូខេ a e i o u ចាប់ផ្ដើមដោយសំឡេងស្រៈចំណែកឯ the អូខេ the ជា definite article អូខេ the ជា definite article ពេលខ្លះយើងអានវាថា d alright ពេលខ្លះយើងអានវាថា d នៅពេលដែលពាក្យហ្នឹងចាប់ផ្ដើមដោយសំឡេងស្រៈអញ្ចឹងនៅពេលដែលពាក្យហ្នឹងចាប់ផ្ដើមដោយសំឡេងស្រៈ the គឺ pronounce the alright the apples the egg អូខេ the អាចប្រើជាមួយនឹង singular noun ក៏បាន plural noun ក៏បានអូខេ singular noun ក៏បាន plural noun ក៏បាន alright definite article អូខេ definite article alright អញ្ចឹងសម្រាប់វីដេអូ part 1 ការប្រើប្រាស់ earn គឺសូមបញ្ចប់តែប៉ុណ្្នឹងសិនយើងនឹងជួបគ្នានៅ part 2 បន្តទៀតអរគុណច្រើនជម្រាបលាបាទអ្នកទាំងអស់គ្នាមិនទាន់បានចុច subscribe ចុងក្រោយកុំភ្លេចជួយចុច subscribe បន្ទាប់មកចុចរូបកណ្ដឹង like comment right អរគុណជម្រាបលា